lạy bẩn tết tại ban tàu port tổn chật đầm đầm chạy lượn lờ khối cơ năng lực đó là nhà thổ. លោកមហាធរអារិភិនក៏បានបង្ហោះនូវរូបភាពនៅលើទំព័រ Facebook របស់គាត់កាលពីថ្ងៃទី 21 ប្រាំបួនខែមករាឆ្នាំ 2021អំពីដើមចេកឈរត្រង់នៅក្នុងប្រហោងផ្លូវដែលខូចខូចដែលគាត់ក៏បានសរសេរថាខ្ញុំអនុញ្ញាតអ្នកប្រើប្រាស់ផ្លូវតើបខ្ញុំដើមចេកដើម្បីបាំងរុនផ្លូវកុំឲ្យឃើញក្រឡុកបន្តមកបញ្ជូនប៉ុន្មានអ្នកយុគធានសាធារណៈការរដ្ឋសាភ័ក៏បានបញ្ជាក់ថាខ្លួនក៏បានបញ្ជូនកម្មគណៈទៅដោះស្រាយបញ្ហាប្រហោងផ្
សរសើរនិងមានការគាំទ្រយ៉ាងខ្លាំងពីអ្នកប្រើប្រាស់បណ្ដាញសង្គមជាច្រើនសម្រាប់សកម្មភាពដ៏ល្អរបស់គាត់គណនី Leon Chan គឺបានអធិប្បាយថាស្ថានភាពផ្លូវនៅរដ្ឋ Sabah គឺជាផ្លូវដ៏អាក្រក់បំផុតនៅក្នុងប្រទេសម៉ាឡេស៊ីអស់រយៈពេលជាច្រើនឆ្នាំមកហើយអ្នកខ្លះទៀតក៏បាននិយាយលេងសើចថាលោកមហាធរគឺគួរតែដាំទុរេនចំនួនចេកទៅជាការល្អក៏បញ្ជាក់ថាផ្លូវដែលខូចដោយប្រឡាយជាច្រើនដែលនាំឲ្យមានគ្រោះថ្នាក់ចរាចរណ៍គឺជាបញ្ហាធ្ងន់ធ្ងរនៅក្នុងប្រទេសម៉ាឡេស៊ីប្រធានសម្ព័ន្ធដើម្បីសុវត្ថិភាពសហគមន៍គឺលោកតាំស្រីលីឡានយេបាននិយាយថារដ្ឋាភិបាលនៅក្នុងរយៈពេលជាច្រើនទសវត្សរ៍កន្លងមកនេះគឺមិនបានរកឃើញនូវវិធីដើម្បីដោះស្រាយស្ថានភាពនេះទាំងស្រុងនៅឡើយនោះទេលោកបានបន្តទៀតថាអាជ្ញាធរមូលដ្ឋានគឺគួរតែមានក្រុមល្បាតចល័តដើម្បីត្រួតពិនិត្យផ្លូវជាបន្តបន្ទាប់និងប្រកាសអំពីឧបទ្ទវហេតុនានាដល់ស្ថាប័នពាក់ព័ន្ធដើម្បីធ្វើការដោះស្រាយឲ្យបានទាន់ពេលវេលាផងដែរ។